អើហើយមិនអាស៊ូមើអញឆ្ងល់ហើយហួសសម័យនៅមានគេជិះទៀតណាអីហួសសម័យឥឡូវគេពុំពេញយមអញអានាងហេអាពេញយមស្អីទេអារៀងឯងស្រែស្រែអីថាអញស្រែអាស៊ូមើអាក្មេងបែកស្លុយឯងទៅកើតក្រោយអញតាអញកើតក្រោយហែងបានតែអ្នកជាអញសិតលយលយលយអីតែហែងអញក៏មានអាលយជីដែរតែអាសងអីពេលច្រើនប្រុសប្រុសជីហ្នឹងចុះហែងស៊ូមើអត់មានប្រុសប្រុសជីចាអញក៏មានដែរតែវាភាកតិចភាកច្រើនគឺស្រីស្រីអូន ម៉ាចឹងក៏អួតដែរអញអាត្រៀមអញក៏ស្រីស្រីជីច្រើនដែរអញមិនអួតផងថាហែងចាញ់អញទេអញប្រាប់ហែងស្រីស្រីគេចូលចិត្តជីអញអាស័យអត់ដោយសារតែគេចូលចិត្តឆ្លៀកខ្លីហើយតែពេលគេជីទៅវាបាំងវាមិនហែងទេនេះប្រាប់ហែងអញឃើញអស់ហើយអាមិនអញឃើញដែរភើយអញខ្ពើម៉ាអូតាមពិតហែងអួតរឿងឆ្លើយយ៉ាងទេអីអើអញឆ្លើយមែនតែអញវាឆ្លាតមិនដូចហែងទេហែងប៉ះបណ្ណាឆ្លៀកខោដាច់ជាម៉ូតូវិញគេមកមុខមើលឃើញអស់លីងម៉ាវាមិនដែលបណ្ណាដឹងតែខោដាច់ដល់ជិះម៉ូតូទៀតទេអាណែប្រាប់ហែងអញនិយាយមិនអួតទេអញគ្រាន់តែគេកាច់សោផុសគ្រាន់តែមូងងទៅហ្មងមិនដូចហែងនៅមូលឲ្យដាក់លេខ1លេខ2 3អូស្រែងោងអាហែងលឿនបានតែរបងទេអាពៅអើយកុំមកមើលងាយអញចន់លេខ1លេខ2លេខ3លេខ4នោះអញប្រាប់ហែងតែជក់ខ្យល់ហើយមិនបាច់ដេញទេហែងអូមីសឿក្តីអត់តាន់ទេអានាងភេអាចគយទេអារូបរាងអាចចង់ទៅប្រៀបមួយគ្រាប់មីស៊ីលណែអាស៊ូមើអញនិយាយមិនអួតហែងណាអញស៊ីសាំងតិចតិចណាមិនដូចហែងហែងមិនត្រឹមលក្ខណៈថាស៊ីហែងចូលច្រាស់ហ្មងតែអញវាបានរូបនឹកសង្ហានិយាយចឹងឲ្យចេះមើលតម្លៃផងអាតម្លៃខ្លួនឯងតម្លៃអញវាខុសគ្នាច្រើនណាអាពៅភើយហែងអាថ្លៃជាងអញមែនណាតែរូបរាងអាចចឹងសោះហើយចាញ់អញអញបើដាក់កង់ស្ពាល់លយណាអានាងបើចាំអួតខ្លួនទេអើយទោះបីជាយ៉ាងណាក៏ហែងនៅចាញ់អញដែរបានអញខ្ពើមនិយាយមកហែងទោះបីនិយាយមកជប់ទល់ភ្លឺក៏មិនចប់រឿងដែរហេដឹងខ្លួនតែហែងអន់អីអន់តែហែងអញខ្ជិលនិយាយ បើបងប្អូនចង់តាមដានរាល់វីដេអូរបស់ខ្ញុំផុសម្ដងៗសូមចុចពាក្យថា Subscribe សម្រាប់បងប្អូនដែលមិនទាន់បានចុចហើយបន្តបងប្អូនចុចរូបកណ្ដឹងបាទទៅពេលដែលខ្ញុំផុសភ្លាមបង